ទៅគាត់ថា30គីឡូក្រាមជាកីឡាករមកពីសមាគមកីឡាប្រដាល់ប្រទេសប្រហាក់ទេអង្គជឿកីឡាករខ្លួនសេយ៉ុងទៅគាត់ថា30គីឡូក្រាមមកពីជាកីឡាករមកពីសមាគមកីឡាប្រដាល់ប្រទេសកម្ពុជាI'm not afraid to die.
ទី2Thank you.
chiến tắc mạch toàn. Bằng công hiệu thuật sĩ hợp, chúng em để làm hồ.